ប្រិយមិត្តដែលធ្វើដំណើរតាមផ្លូវជាតិលេខ6កាត់តាមខេត្តកំពង់ធំត្រង់ចំណុចខ្នល់បំបែងក្នុងសង្កាត់អាចារ្យលាក់ក្រុងស្ទឹងសែនកំរររំលងភោជនីយដ្ឋានគ្រួសាររីករាយណាស់ព្រោះមានចំណុចគួរឲ្យចាប់អារម្មណ៍ជាច្រើនដល់លោកសូយោដើម្បីកំសាន្តអារម្មណ៍ជាមួយនឹងភាពយន្តចម្រុះព្រមទាំងតន្ត្រីដ៏ជក់ចិត្តក្នុងបរិយាកាសស្ងប់ស្ងាត់ខ្យល់អាកាសបរិសុទ្ធហុំព័ទ្ធដោយបន្លែចម្រុះពណ៌បៃតងខ្ចីភោជនីយដ្ឋានគ្រួសាររីករាយចាប់ផ្ដើមដំណើរការជាង10ឆ្នាំមកហើយនិងមានភ្ញៀវចិញ្ចោមិនចេះដាច់ព្រោះជាប់ចិត្តនឹងសម្លខ្មែរគ្រប់មុខជាពិសេសបន្លែគ្មានជាតិគីមីតែម្ដងមូលីកាជាកូនស្រីម្ចាស់ភោជនីយដ្ឋាននេះប្រាប់ក្រុមការងារសបៃដែលទៅញ៉ាំបាយថ្ងៃត្រង់នៅទីនោះថាបន្លែជាច្រើនប្រភេទគឺដាំដោយគ្រួសារផ្ទាល់ប្រើជីធម្មជាតិហើយអាចផ្គត់ផ្គង់បានស្ទើរតែទាំងស្រុងពោលគឺនាំបន្លែមកពីផ្សារតិចតួចបំផុតបន្លែទាំងនោះមានដូចជាត្រកួនស្ពៃខ្មៅស្ពៃតឿស្ពៃចង្កឹះជីស្បៃរឿងប៉េងប៉ោះត្រប់វែងពោតបារាំងត្រសក់ម្ទេសជាដើមមូលីកាប្រាប់ទៀតថាចំពោះម្ហូបដ៏ពេញនិយមបំផុតសម្រាប់ភ្ញៀវដែលអញ្ជើញទៅពិសានៅទីនោះមានដូចជាទឹកគ្រឿងអន្លក់ខ្ចីស្រស់ស្រស់សម្លកកូរត្រីស្រែអាំងគ្រប់ប្រភេទផ្អកម្ជូរស្រែម្ជូរគ្រឿងម្ជូរក្តាមនិងសម្លខ្មែរជាច្រើនមុខទៀតចំណែកមាន់វិញលុះត្រាតែមានមាន់ស្រែទើបលក់ឲ្យភ្ញៀវបើមិនមាននោះទេគឺមិនលក់ឡើយរងចាំទាល់តែទិញពីអ្នកស្រុកបានរីឯតម្លៃវិញចាប់ពី12,000 រៀលឡើងទៅអាស្រ័យទៅលើមុខម្ហូប